ព្រះសកលវិទ្យាធិការពុទ្ធិកសកលវិទ្យាល័យព្រះសីហនុរាជមានសង្ឃដីកាបើចង់ចេះត្រូវខំរៀនគ្មានបាលីដែលធ្វើឲ្យចេះដោយមិនបាច់រៀននោះទេសម្ដេចព្រះមហាអរិយវង្សបណ្ឌិតយ៉នសេងយាតព្រះសកលវិទ្យាធិការពុទ្ធិកសកលវិទ្យាល័យព្រះសីហនុរាជមានសង្ឃដីកាទៅកាន់សមណសិស្សសិស្សនៃសាខាពុទ្ធិកសកលវិទ្យាល័យព្រះសីហនុរាជខេត្តបាត់ដំបងដោយបញ្ជាក់ថាបើចង់ចេះត្រូវខំរៀនបើមិនចង់ចេះទេមិនបាច់ខំរៀនទេព្រោះគ្មានបាលីដែលធ្វើឲ្យចេះមិនបាច់រៀននោះដែរសង្ឃដីកានេះក្នុងពិធីប្រគេននិងជូនវិញ្ញាបនបត្របានសរសើរមេដាយដល់សមណសិស្សសិស្សជ័យលាភីនៃវគ្គសិក្សាជំនាញនិងភាសានេរសៀលថ្ងៃទី17ខែកញ្ញាឆ្នាំ2024នៅសាខាពុទ្ធិកសកលវិទ្យាល័យព្រះសីហនុរាជខេត្តបាត់ដំបងដោយមានការនិមន្តចូលរួមពីព្រះបញ្ញាមុនីញាណហៈសិង្ហៃនាយកប្រតិបត្តិអង្គការពុទ្ធសាសនាដើម្បីការអប់រំនៅកម្ពុជាព្រះយុសបញ្ញាបណ្ឌិតវីសុវិជាសកលវិទ្យាធិការនៃសាខាពុទ្ធិកសកលវិទ្យាល័យព្រះសីហនុរាជខេត្តបាត់ដំបងតំណាងមន្ទីរនានានិងសមណសិស្សសិស្សនិងអ្នកពាក់ព័ន្ធជាច្រើនទៀតសម្ដេចព្រះមហាអរិយវង្សបណ្ឌិតយ៉នសេងយាតមានសង្ឃដីកាប្រគេននិងជូនពរដល់ជ័យលាភីទាំងអស់សូមឲ្យមានជោគជ័យក្នុងជីវិតដែលបានខិតខំរៀនសូត្របានចេះដឹងនិងត្រូវខិតខំរៀនបន្តទៀតដោយសម្ដេចបានបញ្ជាក់ថាមនុស្សកាន់តែចាស់ភ្នែកកាន់តែងងឹតតែភ្នែកនេះអាចមើលឃើញអំពីឆាកជីវិតច្បាស់ជាងកាលនៅយុវវ័យដូច្នេះពេលដែលចាស់ចាស់ឲ្យយោបល់ឲ្យក្មួយក្មួយខំរៀនគឺខំរៀនទៅគឺមិនខុសទេកុំឲ្យដល់ពេលវ័យ60ឆ្នាំឬ70ឆ្នាំទើបស្ដាយក្រោយនោះគឺហួសពេលហើយក្នុងឱកាសនោះដែរសម្ដេចព្រះមហាអរិយវង្សបណ្ឌិតយ៉នសេងយាតមានសង្ឃដីកាឯកភាពតាមព្រះបញ្ញាមុនីញាណហៈសិង្ហៃនាយកប្រតិបត្តិអង្គការពុទ្ធសាសនាដើម្បីការអប់រំនៅកម្ពុជាដែលមានសង្ឃដីកាបញ្ជាក់ថានៅក្នុងសង្គមជាតិមនុស្សគ្រប់រូបជាពិសេសសមណសិស្សសិស្សត្រូវតែចេះ5ភាសាទី1គឺភាសាជាតិដែលត្រូវការជួយជ្រោមជ្រែងការថែរក្សាពីយុវជនបញ្ញវន្តរបស់យើងទាំងអស់គ្នាគឺត្រឹមតែការរៀនអក្សរនិងសរសេរភាសាជាតិឲ្យបានច្បាស់លាស់នឹងត្រឹមត្រូវនោះគឺពិតជាយើងបានលើកដំកើងតម្លៃអត្តសញ្ញាណជាតិយើងបានហើយទី2ភាសាសកលដែលបច្ចុប្បន្នមានការនិយមរៀនភាសាអង់គ្លេសយ៉ាងច្រើនដែលភាសានេះគឺជាភាសាទំនាក់ទំនងអន្តរជាតិទី3ភាសាបច្ចេកវិទ្យាខណៈពេលនេះគឺយើងកំពុងតែរស់នៅរាល់ថ្ងៃស្ថិតក្នុងសម័យទំនើបសម័យកាលដែលគេហៅថាសម័យឧស្សាហកម្ម 4.0 សម័យកាល Digital និងសម័យកាល AI កុំព្យូទ័រមានអ៊ីនធឺណិតមាន Wi-Fi ប្រើប្រាស់ក្នុងបណ្ដាញសង្គមដែលយើងត្រូវតែរៀនឲ្យចេះនិងដើរឲ្យទាន់សម័យកាលព្រោះបច្ចេកវិទ្យាមានភាពទំនើបទៅទំនើបទៅទី4ភាសាការទូតគឺជាភាសាទំនាក់ទំនងល្អហើយក៏ជារឿងចាំបាច់បំផុតសម្រាប់យើងទាំងអស់គ្នាត្រូវធ្វើទំនាក់ទំនងគ្នាឲ្យកាន់តែមានភាពជិតស្និទ្ធល្អជាមួយមនុស្សក្នុងសង្គមពិសេសរវាងប្រទេសនិងប្រទេសនិងទី5ភាសាអាជីពគឺជាភាសាជំនាញវិជ្ជាជីវៈប្រចាំជីវិតរៀងៗខ្លួនហើយបើយើងមានភាសាទាំង5នេះហើយជីវិតការងាររបស់យើងនឹងបានដើរទៅដោយរលូននិងទទួលបានជោគជ័យសកលវិទ្យាធិការនៃសាខាពុទ្ធិកសកលវិទ្យាល័យព្រះសីហនុរាជខេត្តបាត់ដំបងព្រះយុសបញ្ញាបណ្ឌិតវីសុវិជាមានសង្ឃដីកាថាវគ្គសិក្សាជំនាញនិងភាសាគឺជាកម្មវិធីសិក្សាភាសាបរទេសណាក់ក្រៅម៉ោងរបស់សាខាពុទ្ធិកសកលវិទ្យាល័យព្រះសីហនុរាជខេត្តបាត់ដំបងដែលមានបើកបង្រៀនភាសាអង់គ្លេសថៃនិងវគ្គសិក្សារយៈពេលខ្លីមួយចំនួនទៀតដូចជាវគ្គមូលដ្ឋានគ្រឹះកុំព្យូទ័រនិងវិធីសាស្ត្របង្រៀនជាដើមកម្មវិធីសិក្សានេះត្រូវបានបង្កើតឡើងក្នុងគោលបំណងដើម្បីជួយសម្រួលការលំបាកដល់សមណនិស្សិត
និស្សិតឯកទេសភាសាអង់គ្លេសឆ្នាំទី4ចុះហាត់ការដើម្បីបញ្ចប់ឋានៈបរិញ្ញាបត្ររបស់ខ្លួនជួយកាត់បន្ថយការលំបាករបស់សមណៈនិស្សិតនិងសមណៈសិស្សមកពីមជ្ឈដ្ឋានទូទៅដែលពុំមានលទ្ធភាពបង់ថ្លៃសិក្សានៅសាលាឯកជននានាឲ្យមានឱកាសមកសិក្សាបានក្នុងការផ្តល់ឱកាសដល់សមណៈនិស្សិតដែលមានសមត្ថភាពឲ្យមានឱកាសបង្រៀនដើម្បីបទពិសោធន៍និងពង្រីកចំណេះដឹងឲ្យកាន់តែប្រសើរឡើងដល់ការអប់រំសីលធម៌និងសុខភាពផ្លូវចិត្តតាមរយៈព្រះធម៌ព្រះពុទ្ធសាសនាបច្ចុប្បន្ននេះវគ្គសិក្សាជំនាញនិងភាសាបាននឹងកំពុងបើកដំណើរការបាន28វគ្គហើយមានសមណសិស្សសរុបចំនួន1261អង្គនាក់ដោយឡែកសម្រាប់ថ្ងៃនេះសមណសិស្សដែលនឹងត្រូវទទួលវិញ្ញាបនបត្រភាសាអង់គ្លេសកម្រិត60និងកម្រិត90សរុបចំនួន58រូបជ័យលើភីចំណាត់ថ្នាក់សិស្សនិស្សិតពូកែវគ្គ27សរុបចំនួន80រូបជ័យលើភីកម្មវិធីប្រកួតប្រកបវគ្គជាស័ព្ទសរុបចំនួន35រូបជ័យលើភីប្រកួតនិយាយភាសាអង់គ្លេសជាសាធារណៈសរុបចំនួន7រូបវគ្គបណ្ដុះបណ្ដាលគរុកុសលទាំង3វគ្គចំនួន31រូបព្រមទាំងវគ្គមូលដ្ឋានគ្រឹះកុំព្យូទ័រសរុបចំនួន102រូបដែលក្នុងនោះមានសមណៈនិស្សិតដែលបានបញ្ចប់ការសិក្សាវគ្គមូលដ្ឋានគ្រឹះកុំព្យូទ័រដែលឧបត្ថម្ភពីរដ្ឋាភិបាលឥណ្ឌាផងដែរសាកលវិទ្យាល័យអាស៊ីអឺរ៉ុបជម្រើសល្អបំផុតសម្រាប់ឱកាសការងារ